បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួររីសួស្តីពុកម៉ែបងប្អូននៅពលមីនាលតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយុទ្រីសម្រាប់ម៉ោង4និងម៉ោង6:30នាទីបាទនៅថ្ងៃទី30ខែ11ឆ្នាំ2025ណាពុកម៉ែទាំងគ្នាចាំបងប្អូនគ្នាចូលចិត្តពេញចិត្តតាមដានវីដេអូតាមដានតម្រុយអាចជួយចុចបាទជាឬក៏ Subscribe បាទហើយបងប្អូនអ្នកគ្នាចង់មើលវីដេអូតម្រុយរាល់ថ្ងៃកុំភ្លេចណាបងប្អូនអ្នកគ្នាអត់មានអត់សុំអីច្រើនទេសូមឲ្យបងប្អូនអ្នកគ្នាចុចមេដៃឡើងលើម្នាក់មួយម្នាក់មួយផងបាទដើម្បីលើកទឹកចិត្តដើម្បីផ្ដល់កម្លាំងទឹកចិត្តឲ្យ admin បានចេញតម្រុយចេញវីដេអូចាំថ្ងៃខ្ញុំខានចេញយូរអ្នកគ្នាដោយសារតែខ្ញុំផ្ដាសាយខ្ញុំបាទផ្ដាសាយមួយខែអ្នកគ្នាអើយនៅតែអត់បាត់ដល់ពេលអញ្ចឹងអត់បានចេញតម្រុយចែកជូនមកអ្នកគ្នាទេបាទឥឡូវយើងត្រឡប់មកវិញណាបាទហើយចូលចិត្តពេញចិត្តគ្រាន់តែ Subscribe និងចុចឲ្យមានដៃឡើងលើទៅចឹងមុននឹងឈានចូលដល់100ឆ្នោតថ្ងៃថ្មីខ្ញុំតែងតែទៅមើលលទ្ធផលដែលចេញថ្ងៃចាស់កាលពីម្សិលមិញណាម្សិលមិញថ្ងៃទី29ថ្ងៃទី30ណាដាច់ទី30អ្នកនេះដាច់ខែបាទសម្រាប់អប៉អាហ្នឹងគឺចេញ62037ប៉ហូចេញស្រែ9 551បាទប៉បេចេញ58 8 18ហើយចុងក្រោយគេហ្នឹងគឺ18បាទ5 8 8ហើយចុងក្រោយគេហ្នឹងគឺ58 8 18 881បាទហ្នឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញបងប្អូនចេញម៉ោង4:30នាទីមាន6មាន8មាន5បងប្អូនអូមាន6មាន10និង5បាទ58 2ប៉ុស្តិ៍ហើយ18 1ប៉ុស្តិ៍62 1ប៉ុស្តិ៍ឥឡូវយើងបន្តទៅមើលម៉ោង6:30នាទីណាខ្ញុំខានចេញតម្រុយយូរអ្នកនេះឥឡូវក៏នៅផ្ដាសាយដែរមិនតាន់ស្រួលខ្លួនល្អទេពអាចចេញ38 08 46 88 3លេខ9 38 2 18 112ប្របីចេញ66 09កុដចេញ9កុដ660ចុងក្រោយគេហ្នឹងគឺ6កុដ609បាទអានេះគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញចេញម៉ោង6បាទហើយយើងអត់មាននេះផ្ទៀងបន្តទេដោយសារតែខ្ញុំខានចេញតម្រុយយូរណាបាទមានតែលទ្ធផលបាទយើងមើលលទ្ធផលហើយយើងដាក់យើងចូលដល់តម្រុយឆ្នោតថ្ងៃថ្មីជាមួយមានទាំងអស់គ្នាបាទនេះគឺជាតម្រុយឆ្នោតយួនទីនេះសម្រាប់ម៉ោង4និងម៉ោង6:30នាទីបាទនៅថ្ងៃទី30ខែ11ឆ្នាំ2025ណាតម្រុយយើងមានអូខ្ទង់ប៉ុស A ប៉ុស BD លេខពិសេសនិងលេខធំបាទអត់មានអីច្រើនណាយើងមានបញ្ជាក់ប៉ុសស្រេចស្រេចបាទដែល admin ដាក់ចែកជូនបាទពុកម៉ែអ្នកគ្នាផ្សងសំណាងប្រចាំថ្ងៃបាទមិនឲ្យបងប្រុសគ្នារងចាំនឹងខាតពេលទេយើងដាក់តម្រុយចែកជូនហើយប៉ុអានេះខ្ញុំឲ្យ20ណាគ្នាប៉ុក្រោម BD យើងមាន2ខ្ទង់ណាគ្នាយើងមាន10បាទយើងមាន8អញ្ចឹងម្ដងនេះមើលបានណាយើងមាន20មាន10មាន8បាទស្រឡាញ់ខ្ទង់ណាអាចជ្រើសរើសចាក់ផ្សងសំណាងខ្ទង់នឹងបានបាទយើងមានអូខ្ទង់មាន BD 2ខ្ទង់បាទប៉អាមាន1ខ្ទង់លេខពិសេសយើងមាន3គ្រាប់ម្ដងនេះអូខ្ទង់1ខ្ទង់បន្តលេខណាបាទប៉អាយើងមានបន្ត2លេខអញ្ចឹងខ្ញុំឲ្យ8មុនគេហើយមិនសមមិញក៏ចេញដែរ8 8មកប៉ោះដែរយប់ឡើងថ្ងៃនេះខ្ញុំឲ្យ8ដំបូងគេហ្នឹងគឺ89បាទ20ខ្ញុំឲ្យ25 10ខ្ញុំឲ្យ12បាទ12ស្រឡាញ់យូរតែអត់ទាន់ឃើញចេញទេណានេះមិនសមមិញអត់មានទិញចេញខ្ទង់អត់មានចេញ12ទេចេញ10ដូចជាចេញមកប៉ុស្ដែរ18ម៉ោង4ប៉ុស្សេណានេះបាទហើយស្រឡាញ់ឲ្យលេងតិចតិចបានណានេះ4 500 1000 2000អីណាស្រឡាញ់តិចលេងតិចស្រឡាញ់ច្រើនលេងច្រើនហើយបញ្ជាក់ទេខ្ញុំជាលេខដែលខ្ញុំឲ្យហ្នឹងគឺជាតម្រុយទេមិនច្បាស់មិនប្រកាសថាត្រូវ100%សម្រាប់សងសំណាងអត់លេខចាក់អត់អីចាក់អញ្ចឹងបាទអាចជ្រើសរើសចាក់ទៅបើសិនជាស្រឡាញ់ពេញចិត្តប៉ុឯងយើងមានមួយប៉ុស្ទៀតយើងមានបន្តទៀតបាទយើងមាន25បងប្អូននេះអាចចាក់28 25 28ណា8កតុយ8ឡាឯងចេញដែរមករយៈពេលនេះបន្ទាប់ពីនឹងមកចូលដល់3លេខយើងមាន2ក្របគុណបាទ218អូ218ចេញផ្សំវិញ817បាទហើយក៏ដូចជា920បាទអញ្ចឹងមានតែ2គ្រាប់ណាសម្រាប់លេខធំគឺយើងមាន2គ្រាប់គុណគុណទាំង2គ្រាប់អានេះបាទគុណគុណទាំង2គ្រាប់ទៅបាទកុំឲ្យចាក់តែមួយគ្រាប់គ្រាប់ណាបាទលេខហ្នឹងគឺគុណទាំង2បាទ8 17និង920គុណអញ្ចឹងតម្រុយដូចជាអត់មានច្រើនទេសម្រាប់បាទថ្ងៃទី30នេះបាទជូនពរបងប្អូនទាំងគ្នាសំណាងល្អហេងហេងចូលចំចំត្រូវត្រូវទាំងអស់គ្នាផងដែរជាមួយនឹងតម្រុយដែលខ្ញុំបានចែកជូនបងប្អូនទាំងគ្នាផ្សងសំណាងបាទហេងហេងទាំងអស់គ្នាបងប្អូនបាទសូមអរគុណសូមជម្រាបលាបាយបាយ។